Trong cơ rồi, riêng riêng năng át thật thị bài đói vì rẽ vã rà nì, sẵn chữ riêu năng phá lật đói, cơ rộng bè sô rì à. Bởi vì mất đại miếp bầm non chẳng châu ruộng bò rì chạ thạ bì cá, យើងរស់ក្នុងសភាពជាសត្វកង្កែបនៅក្នុងអណ្ដូងក្រៅពីទស្សនាវដ្ដីបដិវត្តខ្លះដែលគេចែកឲ្យពួកកម្មាភិបាលហើយបានរៀបរាប់អួតសរសើរពីស្នាដៃដែលអង្គការបដិវត្តសម្រេចបាននៅតាមបណ្ដាសហគមន៍គំរូខ្លះៗយើងរស់ក្នុងភពងងឹតអត់យល់ដឹងពន្លឺអ្វីទាំងអស់ក្រៅពីចលនារះលិចជាប្រចាំនៃព្រះអាទិត្យគ្មានព័ត៌មានគ្មានដំណឹងល្អណាអាចរត់មកដល់ពួកយើងបានទេ គ្មានដំណឹងល្អណាអាចរត់មកដល់ពួកយើងបានទេផ្ទុយទៅវិញដំណឹងឬព័ត៌មានដែលយើងទទួលបានគឺសុទ្ធតែជាដំណឹងតក់ស្លុតដំណឹងភ័យរន្ធត់ដំណឹងសោកសៅតើនរណាជាអ្នកដឹកនាំគ្រប់គ្រងប្រទេសនាពេលនេះយើងមិនដែលដឹងតតែសោះតើគេធ្វើនេះដើម្បីអ្វីគេដឹកនាំយើងទៅណាគ្មាននរណាដឹងអ្វីដែលយើងដឹងគឺអង្គការបដិវត្តន៍ គេណែនាំយើងឲ្យលុតដំតស៊ូក្នុងការងារដើរតាមមេគាបដិវត្តឲ្យបានត្រឹមត្រូវក្រែងលោមានវាសនាបានរួចរស់ជីវិតរហូតដល់ឃើញរស្មីបដិវត្តតើអ្វីទៅជារស្មីបដិវត្តគ្មាននរណាដឹងគ្មាននរណាយល់ហើយក៏គ្មាននរណាហ៊ានចូលជីកសួរឲ្យគេពន្យល់ពីអ្វីដែលហៅថារស្មីបដិវត្តនោះដែរ នៅពេលអង្គុយកាន់កន្ទុយខ្សែបណ្ដាគួរឲ្យស៊ីស្មៅខ្ញុំតែងតែពិចារណាម្នាក់ឯងថាតើអង្គការដឹកនាំប្រទេសឲ្យរីកចម្រើនរឹងមាំតាមរបៀបធ្វើទីនកម្មប្រជាជនខ្លួនឯងបែបនេះកើតដែរឬខ្ញុំតែងតែបានឃើញយុវជនក្មេងៗដែលអង្គការបានរំសាយចេញពីកងទ័ពវិលមករួមរស់នៅតាមសហគមន៍គេធ្វើបែបនេះចុះបើសិនមានការឈ្លានពានពីប្រទេសជិតខាង តើគេបានកម្លាំងឯណាទៅទប់ទល់បើករណីនេះកើតមានខ្ញុំយល់ថាគ្មានក្រឡារឺទេគឺរងចាំតែថ្ងៃរលាយប៉ុណ្ណោះចុងខែសីហាឆ្នាំ 1978 អង្គការបានធ្វើការប្រជុំផ្សព្វផ្សាយជាច្រើនដងឲ្យយើងរាល់គ្នាបានដឹងពីការបើកយុទ្ធនាការបោះសម្អាតខ្មាំងសត្រូវបដិវត្តន៍មុខសញ្ញាដែលគេបោះសម្អាត គឺ CER KCB និងភ្នាក់ងារយួន CER ជាពាក្យដែលយើងធ្លាប់ស្គាល់ធ្លាប់ដឹងតែ KCB ជាពាក្យថ្មីដែលយើងមិនដែលឮមិនដែលស្គាល់មិនដឹងថាជាអ្វីយើងទាំងអស់គ្នាអង្គុយបិទមាត់សំងំចាំស្ដាប់ដោយស្ងៀមស្ងាត់ពោពេញដោយក្តីព្រួយបារម្ភនឹកថាគ្រោះអាសន្នពិតជាកើតមានមកលើពួកយើងជាមិនខានឡើយ អង្គការបានណែនាំយើងឲ្យចេញមុខសារភាពបើនរណាមួយពាក់ព័ន្ធនឹងសញ្ញាទាំងបីនេះ
ការប្រកាសជាជំហររបស់អង្គការនេះបានធ្វើឲ្យយើងរាល់គ្នាមានការភ័យភិតតក់ស្លុតមិនដឹងថានរណាដែលត្រូវអង្គការចាប់ខ្លួនយកទៅសម្លាប់ក្រុមលេខាជាខ្មាំងបង្កប់នោះទេយើងបានឮថាកងជីកំពុងជីករណ្ដៅធំៗនៅខាងកើតភូមិតាខែកសម្រាប់ធ្វើជីតើនេះជាការត្រៀមលក្ខណៈសម្រាប់ការសម្លាប់មនុស្សទាំងវងឬយុទ្ធនាការបោះសម្អាតនេះ គេធ្វើទូទៅទោះនៅឯសហករណ៍ក៏ដូចជានៅក្នុងអង្គភាពចល័តប៉ុន្តែគេច្រើនចាប់ផ្ដើមបោះសម្អាតទៅលើសហករណ៍មុនព្រោះនៅទីនោះមានលទ្ធភាពរត់គេចខ្លួនងាយស្រួលជាងនៅអង្គភាពចល័តបងហេងជាអ្នកមានកំណើតនៅកម្ពុជាក្រោមគាត់មានវ័យខ្ទង់40ឆ្នាំជាសមាជិកកងជីនៃវរៈទី4បងហេងក៏ដូចជាអ្នកកម្ពុជាក្រោមឯទៀតដែរ គាត់នឹកគិតទៅដល់ប្រពន្ធកូនដែលរស់នៅឯភូមិថ្ងៃមួយបងហេងបានការអនុញ្ញាតឲ្យទៅឲ្យប្រពន្ធកូនទៅឯភូមិប៉ោយស្នួលថ្ងៃនោះគឺជាថ្ងៃដែលអង្គការចាប់ផ្ដើមបោះសម្អាតនៅក្នុងសហករណ៍ជាថ្ងៃមរណៈសម្រាប់គាត់វេលាប្រលប់ងងឹតស្រស់ស្រូបអាហារជុំកូនប្រពន្ធរួចបងហេងក៏ពលុតចង្គៀងចូលសំងំដេកដោយអ្នកភូមិឯទៀត ដែលសុទ្ធតែស្ថិតក្នុងភាពតក់ស្លុតនិងព្រួយបារម្ភជារីត្រីរនោចផ្ទៃមេឃពុំមានពន្លឺអ្វីសោះពិតមែនសំងំតែអ្នកភូមិដេកមិនលក់ស្រួលទេត្រជាផ្ទៀងស្ដាប់រងចាំស្ដាប់រាល់សូរស័ព្ទឬសម្រិតអ្វីប្លែកម៉ោង9យប់មានសម្រិតជើងមនុស្សដើរទាំងវងនៅក្នុងភូមិគឺជាហេតុការភ័យរន្ធត់ពួកឆ្លោក ដែលអង្គការកំណត់ថាត្រូវកំទេចមានមនុស្សគួរទ្វារផ្ទះបងហេងសមាជិកនេះទាំងអស់ត្រូវឆ្លោកចាប់ហើយបណ្ដើរចេញទៅកាន់ទីវិឃាតរួមជាមួយអ្នកភូមិឯទៀតដែលសុទ្ធតែជាប់ចំណងដៃបងហេងរឹតពុំសូវតឹងក្នុងពេលដើរតាមគេគាត់ព្យាយាមរើអង្គិសខ្សែចំណងបន្តិចម្ដងចូលដល់រណ្ដៅដែលគេត្រូវសម្លាប់ចំណងបានរបូត ដោយយប់ងងឹតពួកឆ្លោកមិនអាចសម្គាល់បានឬមើលដឹងពេលគេឲ្យអង្គុយចុះបងហេងបានផ្ដួលខ្លួនទៀបលើដីហើយចាប់ផ្ដើមលូនចេញពីគេដោយកំបាំងខ្លួននិងដើមស្មៅបងហេងបានរួចខ្លួនចំណែកប្រពន្ធកូនគាត់ត្រូវគេវាយទម្លាក់រណ្ដៅអស់ព្រឹកថ្ងៃបន្ទាប់វេលាថ្ងៃត្រង់បងហេងបានវិលមកដល់ជំរំអូកំបុត បានរៀបរាប់អំពីដំណើររឿងដ៏មហារន្ធត់នេះប្រាប់ថ្នាក់ដឹកនាំវរៈនិងស្នើសុំឲ្យគេជួយលាក់រូបគាត់មានពើក៏យល់ព្រមជួយការពារយើងទាំងអស់គ្នាដែលដឹងតាមរយៈការខ្សឹបតតគ្នាមានការស្លុតចិត្តអាណិតបងហេងហើយក៏មានការស្ដាយដែលគាត់ចូលមកបង្ហាញខ្លួននៅក្នុងរូងខ្លាតែយើងតរច្រកគ្មានច្រកណាសម្រាប់រត់លូនទេសេចក្តីស្លាប់នៅគៀកជាប់នឹងរូបយើង បើមានច្រកអាចរត់រួចយើងប្រកាសជារត់ហើយពេលនេះយើងទាំងអស់គ្នាមានសភាពបីដូចជាសត្វគោដែលត្រូវគេដឹកចូលទៅកងស៊ីកាប់សាច់សេចក្តីស្លាប់នៅនឹងមុខតែសត្វគោអោនក្បាលសម្រក់ទឹកភ្នែកដើរទៅត្រុកទៅរកសេចក្តីស្លាប់ដែលស្ងៀមស្ងាត់ពុំគញ្ជ្រោលឬហក់កញ្ឆែងដោយការរត់លេងស៊ីស្មៅតាមវាឡើយព្រោះសត្វគោយល់ថាការរើបអំរះនៅពេលនេះ ឥតនៃឥតសង្ឃឹមមួយអាទិត្យបន្ទាប់ហេតុការមហាអាក្រក់នេះបានកើតឡើងនៅក្នុងអង្គភាពចល័តដែលធ្វើស្រែនៅវាលសែងខ្យល់អ្នកកាន់គោភាកច្រើនមិនចេះវិញខ្សែគោទេនៅក្នុងក្រុមខ្ញុំមិត្តជុចជាអ្នកជួយវិញខ្សែគោឲ្យប្រើប្រាស់ពួកយើងមិនចេះវិញខ្សែដើរកាប់សក់សំបកព្រាលពេលខ្វៀកគោហើយយកមកឲ្យមិត្តជុចវិញខ្សែឲ្យ ល្ងាចនេះមិត្តជុចគេបានវិញខ្សែគោឲ្យខ្ញុំបានពីកន្ទុយយកមកបដូខ្សែចាស់ដែលរិចរិលណាស់ទៅហើយក្រោយពីហូបចុកពេលល្ងាចរួចមេឃងឹតស្លុបរកកល់ចង់ភ្លៀងយើងនាំគ្នាសសររកកន្លែងដេករៀងៗខ្លួនយើងដេកជជែកគ្នានិយាយលេងពីនេះពីនោះអ្នកខ្លះចាប់ផ្ដើមស្រមុកម៉ោង ប្រហែល8យប់ស្រាប់តែមានដំណឹងថាទឹកភ្លៀងជន់ខ្លាំងស្រែខ្លះទឹកដក់លិចកប់បាត់សំណាបទើបស្ទូងរួចហើយដែលនាំឲ្យស្រូវរលួយប្រធានវិរៈបានដាស់ហៅកងជីនិងកងបិទភ្លឺ
ប្រជុំដើម្បីចេញទៅបំពេញការងារទាំងយប់កងគូពិតមែនមិនមានភារកិច្ចទៅជាមួយគេតែក៏សំងំដេកមិនកើតដែរយើងមានអារម្មណ៍ជ្រួលច្របល់ព្រោះការចេញបំពេញការងារពេលយប់ងឹតស្លុបនេះដូចជាពុំទំនងពិសេសពួកយើងកំពុងមានអារម្មណ៍ផ្ដោតទៅលើផែនការបោះសម្អាតរបស់អង្គការ មានតែមនុស្សមួយចំនួនទេដែលអង្គការបានចាត់តាំងឲ្យទៅបំពេញការងារបងកែជាអ្នកកម្ពុជាក្រោមមានអាយុជាង 30 ឆ្នាំមានមាឌធំដំបងសក់រួញបន្តិចជាមនុស្សពូកែទ្រាំកម្ដៅណាស់ពេលចែកបបររួចបងកែតែងយកបបរមកលាយទឹកហើយដាក់រងាស់ក្នុងកំប៉ុងទឹកដោះគោពេលបបរពុះព្រិចៗគាត់លើកំប៉ុងបបរហត់បណ្ដើនិងដាក់ដាំបណ្ដើរ បងកាយជាអ្នកកាន់គោក្នុងក្រុមបងនៅគាត់បានទទួលការចាត់តាំងឲ្យទៅធ្វើការងារយប់នេះដែរការប្រជុំមិនទាន់ចប់មិត្តម្នាក់ជាប្រធានក្រុមខ្ញុំបានដើរចូលមកក្នុងរោងដែលបំភ្លឺដោយកូនចង្គ្រៀងប្រេងកាតតូចមួយគេដើរមកជិតអង្រឹងខ្ញុំហើយសួរតិចៗតូចខ្សែគោចាស់តូចឯងនៅដែរទេបាទនៅអើឲ្យមកខ្ញុំ ខ្ញុំលោកដៃហូតយកខ្សែគោដៃឆ្វាយចងព្យួរនៅក្បាលអង្រឹងហូចឲ្យមិត្តម្នាក់ជាបន្ទាន់គេចេញទៅបាត់បេះដូងខ្ញុំលោតញាប់ខុសចង្វាក់ខ្ញុំភ័យខ្ញុំស្រៀវឆ្អឹងខ្នងប្រកាសជាគេយកខ្សែគោរបស់ខ្ញុំទៅចងមនុស្សនៅយប់នេះខ្ញុំមិនហ៊ានងើបចេញពីអង្រឹងដើរទៅក្រៅរោងទេព្រោះខ្ញុំកំពុងស្លុតចិត្តខ្ញុំយល់ថាពួកអ្នកចេញទៅធ្វើការពិតជាត្រូវគេយកទៅសម្លាប់ នៅយប់នេះហើយម៉ោងប្រហែល9ប្រធានកងវិរៈនិងប្រធានកងមួយចំនួនទៀតបានដឹកនាំក្រុមការងារធ្វើដំណើរកាត់ស្បៃរាត្រីងងឹតឆ្ពោះទៅទិសខាងត្បូងខ្ញុំមិនដឹងថាមានមនុស្សប៉ុន្មានអ្នកទេដែលចេញទៅនាពេលយប់ហើយក៏គ្មាននរណាដឹងច្បាស់ដែរយើងមិនហ៊ានសួរគ្នាម្នាក់ម្នាក់នៅស្ងៀមកៀងបេះដូងស្ដុកហាមាត់និយាយមិនរួចនឹកអនិច្ចាដល់សង្ខាររបស់មិត្តភក្តិគ្រប់គ្រប់គ្នា 3 បុណ្យថ្ងៃបន្ទាប់ទើបយើងដឹងថានារីត្រីពណ៌ខ្មៅនោះក្នុងកងវរៈនីមួយៗមានមនុស្សខ្ទង់10នាក់បានត្រូវគេនាំទៅសម្លាប់គេសម្លាប់ជុំគ្នាតែមួយពេលមិនឲ្យដឹងខ្លួនមិនឲ្យមានការមិនទើសង្ស័យបងហេងដែលបានរត់រួចពីការសម្លាប់រួមជាមួយប្រពន្ធកូននៅឯកសិទ្ធនៅឯសហករណ៍ក៏ត្រូវបានគេយកទៅសម្លាប់នៅរីត្រីនោះដែរមែន គ្មាននរណារត់គេចពីសេចក្តីស្លាប់រួចមែនយើងជាត្រីដែលត្រូវគេប្រោះទុកនៅក្នុងសោងពេលនេះគ្មាននរណាហ៊ានមានចិត្តអាណិតមេត្តាហ៊ានមិនស្តាប់ទិសដៅរបស់អង្គការនោះឡើយអ្នកស្លាប់ហត់ទុកព្រួយអ្នករស់រំជួយចិត្តកើតក្តីអាណិតចំបែងអរ៉ារស់នៅសោយសោកស្រណោះសង្ខារគូជីវិត មិត្តហ៊ានជាអ្នកកាន់គោព្យួរក្នុងកងរបស់ខ្ញុំគេទើបតែរៀបការប្រពន្ធបានជាងកន្លះខែប្រពន្ធគេជានារីដែលមានកំណើតនៅកម្ពុជាក្រោមមិត្តហ៊ានបានសង់កូនខ្ទមមួយរស់នៅដាច់ពីគេតែប្រពន្ធពុំអាចរស់នៅជាប្រចាំជាមួយប្តីទេព្រោះការងារផ្សេងគ្នានាងរស់នៅក្នុងកងវរៈនារីឯចំរុំក្បែរភូមិគោកកៃ រយៈពេល3 ឬ 4 ថ្ងៃទើបនាងបានអនុញ្ញាតឲ្យមកសម្រាកជាមួយប្តីបានមួយយប់ស្នេហាថ្មងថ្មីគូស្នេហ៍កំពុងតែឆ្លក់ក្នុងក្តីស្រឡាញ់កំពុងតែត្រេកត្រអាលក្នុងការក្រេបជញ្ជក់ទឹកដមស្នេហាវាជាមរតកធម្មជាតិជាសេចក្តីប្រាថ្នារបស់គូស្នេហ៍ទាំងឡាយរាល់ពេលល្ងាចដែលបានការអនុញ្ញាតឲ្យសម្រាកជាមួយប្តីប្រពន្ធមិត្តហ៊ានតែងខ្ចប់បាយបបរមកហូបជាមួយប្តី នាងតែងសំចៃទុកឲ្យប្តីហូបបានច្រើនជាងនាងនេះជាកិរិយាប្រពៃដែលនារីជាភរិយាទាំងឡាយបានធ្វើពលកម្មចំពោះប្តីសម្លាញ់ក្នុងសម័យកាលនេះមិត្តហ៊ានស្រឡាញ់ប្រពន្ធណាស់
គេមានទឹកចិត្តរីករាយញញឹមប្រព្រាយរៀបចំខ្លួនទន្ទឹងចាំផ្លូវប្រពន្ធនៅរាល់ពេលប្រឡប់នៃការណាត់ជួបគ្នាប៉ុន្តែបន្ទាប់ពីរាត្រីពណ៌ខ្មៅមកមិត្តហ៊ានមិនបានឃើញស្រមោលប្រពន្ធនៅពេលសូរិយាអស្តង្គតដូចគ្រាមុនទៀតទេស្រមោលនាងបានកប់បាត់ទៅក្នុងស្បៃងងឹតនៃរាត្រីមរណៈនោះទៅហើយតើជម្រៅទុករបស់មិត្តហ៊ានមានកម្រិតប៉ុណ្ណាខ្ញុំទើបតែកើតទុកដោយបាត់ស្នេហ៍តែស្នេហាខ្ញុំទើបតែបានចិត្តមិនទាន់បានរួមរស់ថ្នាក់ថ្នមកាយាគឺស្នេហាមិនទាន់ដល់កំពូលក្តីសោកសៅរបស់ខ្ញុំប្រកាសជាមិនមានទំហំធំដោយទុកសោករបស់មិត្តហ៊ានឡើយមិត្តហ៊ានសញ្ជឹកសញ្ជឹងដូចមនុស្សបាត់ប្រលឹងលេលើមិនហ៊ាននិយាយស្ដីបីដូចមនុស្សវិកលចរិតតើនរណាមិនយំនរណាមិនស្ដាយប្រពន្ធសំណប់អោបជាប់នឹងទ្រូងត្រូវគេអស់យកទៅសម្លាប់បាត់ពួកយើងអាណិតមិត្តហ៊ានគ្រប់គ្នាសូម្បីប្រធានវរៈប្រធានកងដែលជាអ្នកកាន់ដំបងវាយសម្លាប់ពួកគេក៏ទប់ចិត្តមិនអាណិតមិត្តហ៊ានមិនបានមិត្តហ៊ានឈួតវង្វេងវិលវល់ក្នុងអារម្មណ៍លែងគិតលែងខ្លាចសេចក្តីស្លាប់ថ្ងៃមួយក្រោយពេលហូបបបរថ្ងៃត្រង់រួចមិត្តហ៊ានផ្ញើគោឲ្យមិត្តជួយឃ្វាលហើយគេចេញបាត់ពីជំរំម៉ោងប្រហែលជា2រសៀលស្រាប់តែលេចរូបមិត្តហ៊ានរត់អូសច្រវាក់ដែលគេដាក់ជាប់នឹងកជើងហុយដីសំពងតម្រង់មកជំរំគេរត់ទៅជួបប្រធានវរៈអង្វរសុំឲ្យជួយមាពៅបានឲ្យជាងនាឡិកាជួយដោះច្រវាក់ឲ្យមិត្តហ៊ានបានតែកន្លះម៉ោងស្រាប់តែឆ្លងភូមិតាខែងពីរអ្នកជិះសេះមកចូលក្នុងជំរំសួររកមិត្តហ៊ានពួកគេតាមគន្លងរបស់មិត្តហ៊ានឃើញបាត់ដាននៅជំរំនេះតែមាពៅបានបដិសេធថាមិនឃើញមិនដឹងរឿងបែបនេះឆ្លងសហករណ៍ខឹងណាស់ពួកគេបំបោសេះត្រឡប់ចេញទៅទាំងអារម្មណ៍មួម៉ៅពេលចេញពីជំរំមិត្តហ៊ានបានលួចចាប់ត្រីពីរទ្រូរបស់សហករណ៍ភូមិតាខែងទាំងកណ្ដាលថ្ងៃត្រង់ហើយត្រូវឆ្លកភូមិចាប់បានដោយជាកម្លាំងរបស់អង្គភាពចល័តភូមិមានសិទ្ធិត្រឹមធ្វើទរណកម្មឆ្លកគេយកច្រវាក់មកដាក់ជាប់កជើងទាំងពីរហើយយកកន្ទុយច្រវាក់ទៅចាក់សោពតបង្គោលមួយកម្ពស់ប្រហែល3ម៉ែត្រនៅកណ្ដាលថ្ងៃមុខមន្ទីរឆ្លោកឆ្លៀតឱកាសដែលពួកឆ្លោកសំងំដេកមិត្តហ៊ានខំស្រវាតោងឡើងបង្គោលទាញរំកិលចុងកន្ទុយច្រវាក់និងពាត់បង្គោលយកទៅដោះចេញហើយលួចរត់មកកាន់ជំរំក្រោយពេលបានរួចពីច្រវាក់មិត្តហ៊ានដូចជាមានការភ្ញាក់ស្មារតីបានកាត់បន្ថយក្តីទុកព្រួយឈឺចាប់ដោយសារការបាត់បង់ប្រពន្ធសម្លាញ់នៅពាក់កណ្ដាលខែកញ្ញាកងគូបានដកចេញពីជំរំអូកំបុតសាជាថ្មីទៅសម្រាប់នៅជំរំក្នុងវាលខាងកើតភូមិគោកកៃដែលមានចម្ងាយប្រហែល3គីឡូម៉ែត្រពីខាងត្បូងជំរំអូកំបុតចាប់ម្លេះទេ
គម្រោងប្រជុំយានមិត្តគឺជាគម្រោងលំនៅឋានទី4របស់បរិយាសម្បត្តិមានហេងបីមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ដែលជាតំបន់មានសក្តានុពលខ្លាំងដែលទទួលបានការចាប់អារម្មណ៍ជាច្រើនពីសំណាក់អតិថិជននិងវិនិយោគិនគ្រប់ដំណាក់កាលនៃការសាងសង់សុទ្ធតែមានការត្រួតពិនិត្យដោយយកចិត្តទុកដាក់បំផុតពីសំណាក់ក្រុមវិស្វករជំនាញៗដែលមានបទពិសោធន៍ជាយូរឆ្នាំ ផ្ដល់ជូននូវការរស់នៅពោពេញដោយសោភ័ណភាពប្រណីតភាពភាពទាន់សម័យសំណង់រឹងមាំនិងបរិយាកាសបែបធម្មជាតិបច្ចុប្បន្នគម្រោងប្រជុំយឺតមិត្តមានលក់ប្រភេទផ្ទះដូចជា 1 វីឡាកូនកាត់ទំហំ4.2ម៉ែត្រគុណ12ម៉ែត្រមានកម្ពស់3ជាន់មាន4បន្ទប់គេងមាន5បន្ទប់ទឹកបន្ទប់ទទួលភ្ញៀវប្រកបដោយផាសុកភាពផ្ទះបាយទាន់សម័យខាងមុខផ្ទះមានទីធ្លាចតយានយន្តធំទូលាយ 2 ផ្ទះវីឡាកូនកាត់ទំហំ6.3ម៉ែត្រគុណ8ម៉ែត្រមានកម្ពស់3ជាន់ដូចគ្នាមាន3បន្ទប់គេងមាន4បន្ទប់ទឹកបន្ទប់ទទួលភ្ញៀវធំទូលាយ 3 ផ្ទះអាជីវកម្មរូបរាងយ៉ាងប្រណិតទំហំ4.5ម៉ែត្រគុណនឹង16ម៉ែត្រមានកម្ពស់3ជាន់មាន4បន្ទប់គេងប្រាំបន្ទប់ទឹកដែលបង្កឲ្យមានភាពងាយស្រួលប្រកបអាជីវកម្មឬធ្វើការិយាល័យសម្រាប់លោកអ្នកដែលជាប្រភេទផ្ទះណាមួយក្នុងពេលឥឡូវនេះ នឹងទទួលបានប្រូម៉ូសិនពិសេសរួមមានបង់ជាដំណាក់កាលដោយគ្មានការប្រាក់រយៈពេល36ខែនិងបង់រំលោះសិទ្ធ 100% ដោយគ្មានប្រាក់កក់ជុំវិញគម្រោងជាតំបន់អភិវឌ្ឍន៍ស្រាប់មានមនុស្សរស់នៅច្រើនកកកមានស្ពានតភ្ជាប់ពីទីក្រុងរណបថ្មីកោះនរាទៅកាន់កោះពេជ្រនិងមជ្ឈមណ្ឌលពាណិជ្ជកម្មជាច្រើនព័ទ្ធជុំវិញថែមទៀតទីតាំងគម្រោងស្ថិតនៅអតីតសួនទឹកសន្តិភាពភូមិមិត្តភាពសង្កាត់ព្រែកឯងខណ្ឌច្បារអំពៅរាជធានីភ្នំពេញ
sắm rắp bọn mình một thay xuống tẹt tôm mà gắn lì xuống cây sắp rạm bầy rồi xám sắp bấy mà rồi xuống cây sắp rạm bầy rồi xám sắp bấy bạm buôn rồi mà phầy xuống chất sập bầy rồi xám sắp bấy bạm buôn rồi mà phầy bộ rây sắm bắt miên hình nó mà nơi thiếp cắt tình nhu thiếp cắt tình nhu rộp lột nơi đi sai cam.